បាទខ្ញុំមានទូពុកម៉ែបងប្អូនជាទីគោរពរាប់អានបាទខ្ញុំបាទតួនស៊ីងបាទដែលជាម្ចាស់ផេកតួនយ៉ាងស៊ីងហ្នឹងហើយភាគច្រើនគឺខ្ញុំផុសវីដេអូ AR Wushu Dynasty ដោយសារតែហ្គេមហ្នឹងខ្ញុំដឹងច្រើនអីចឹងហើយខ្ញុំមកសូមអធិស្ឋានផងនៅ Escape ក្រោយៗដែលខ្ញុំអត់បានធ្វើព្រោះខ្ញុំអបោធ្វើការនិយាយទៅអត់បានធ្វើការទេហើយណាមួយខ្ញុំទៅដូរ office ទៀតហើយ office ខ្ញុំហ្នឹងគេដាក់កាមេរ៉ានៅលើក្បាលឃើញទេអូខេចឹងបងស្រាប់ហើយមកហើយព្រោះហើយនិយាយទៅគេរបៀបថាខ្ញុំដូរ office ហើយខ្ញុំមានការងារថ្មីមកធ្វើទៀតអញ្ចឹងហើយខ្ញុំបវលមែនតើខ្ញុំអត់បានឆ្លៀតធ្វើឲ្យសោះព្រោះការងារខ្ញុំធ្វើជួនកាលខ្ញុំអាចត្រូវធ្វើលើសម៉ោងទៀតអញ្ចឹងប្រហែលជាខ្ញុំរៀងឡេតិចប៉ុន្តែវីដេអូខ្ញុំនឹងបញ្ចេញខ្ញុំនឹងព្យាយាមធ្វើឲ្យអ្នកទាំងអស់គ្នាអញ្ចឹងហើយបើសិនជាអាចបើសិនជាអ្នកអត់គាំងខ្វះគាំងអីអ្នកអាចឆាតរបស់ខ្ញុំឬមួយខមមិនទៅខាងក្រោមវីដេអូនេះខ្ញុំនឹងសង្ខេបឲ្យឆាតទៅ Facebook Page ខ្ញុំក៏បានដែរហ្នឹងហើយឆាតទៅ Facebook Page ខ្ញុំក៏បានដែរខ្ញុំនឹងព្យាយាមបាទហ្នឹងហើយអូខេសូមអរគុណបាទសូមជម្រាបលាបាយបាយ